بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. الأولي ينجو دول حديث بيرو نبمبون توتتير نقنون كتاب رياض الصالحين. نقرأ حديث أم سلمة رضي الله عنها أن رسول الله صلى الله عليه وسلم قال: إنما أنا بشر وإنكم تختصمون إلي، ولعل بعضكم أن يكون ألحن بحجته من بعض، فأقضي له بنحو ما أسمع، فمن قضيت له بحق أخيه فإنما أقطع له قطعة من النار. رواه البخاري ومسلم. نقرأ حديث دي بنحان تا អ្វីក៏ដោយដែលយើងយកពីអ្នកដទៃដែលខុសនឹងច្បាប់អ៊ីស្លាមចង់និយាយថាយើងរំលោភបំពានយករបស់គេដោយបំពាននោះគឺជាឌូសាមួយយ៉ាងធ្ងន់ធ្ងរបំផុតគឺជាបាបកម្មមួយនាំទៅរកនរករបស់អល់ឡោះស៊ុបហានាហូវតាឡាយើងមើលនៅក្នុងហាឌីសនេះអំពីអ៊ុមមូសាឡាមះរ៉ាឌីយ៉ាឡោះអានហាគាត់នឹងគឺជាភរិយារបស់នាវីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំចឹងយើងដឹងហើយថានាវីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំគាត់មានភរិយាច្រើនយ៉ាងចឹងក្នុងចំណោមភរិយារបស់គាត់នោះគឺមានអ៊ុមមូសាឡាមះរ៉ាឌីយ៉ាឡោះអានហានេះផងដែរអានរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាំកលប៉ុន្តែរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាំមានប្រសាសន៍ថាអ៊ីនណាម៉ាអានាបាឆរជាការពិតខ្ញុំនោះគឺជាមនុស្សលោកមានន័យថានាប៊ីសាមគឺជាមនុស្សដូចយើងដែរណាអញ្ចឹងពេលណាដល់គាត់ជាមនុស្សដូចយើងដែរនោះគាត់មិនអាចដឹងប្រការដឹងខាងក្នុងអ្នកដែលមករកគាត់អ្នកដែលប្តឹងតវ៉ាមកចំពោះគាត់អ្នកដែលមានរឿងរ៉ាវអីមករកគាត់អ្នកណាខុសអ្នកណាត្រូវអីមិនអាចដឹងក្នុងចិត្តរបស់ពួកគេនោះបានទេដោយសារតែនាប៊ីសល្លឡោះអាឡៃសាមគឺជាមនុស្សដូចយើងដែរយ៉ាតែអ្វីដែលអល់ឡោះស៊ុបហានាហូវតាអាឡាបានឲ្យគាត់ដឹងអាលហាំឌុលឡាគាត់នឹងដឹងតាមរយៈវ៉ាហីពីអល់ឡោះស៊ុបហានាហូវតាអាឡាមកចឹងកាលនេះនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំគឺជាមនុស្សណាមិនមែនម្លាយកាតមិនមែនមក្លូកផ្សេងនេះទេគាត់គឺជាមនុស្សដូចយើងប៉ុន្តែគាត់តែមានឋានៈជានាប៊ីជារ៉ាស៊ូលរបស់អល់ឡោះស៊ុបហានាហូវតាអាឡានៅក្នុងអាយាកុរអានអល់ឡោះស៊ុបហានាហូវតាបានប្រាប់កុលអ៊ីនណាម៉ាអានាបាឆរុមមីស្លូគុំقل إنما أنا بشر مثلكم يوحى إلي أنما إلهكم إله واحد من نيتها جو نيت نجي جو آه محمد جو كابتنا أنا بشر مثلكم كنيوم نيه قوة جي منوخسية دوج بو نيه ده يوحى إلي كي بان بدول وحي ماو جمبو كنيوم يعني جنب نبي محمد تربان الله سبحانه وتعالى بدول وحي تأي قوات قوات جي منوخ دوج جيه ده نوته ចឹងកាលនេះនៅក្នុងហាឌីសនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំប្រាប់អ៊ីនណាម៉ាអានាបាឆរវ៉ាអ៊ីននាគុំតខតស៊ីមូនអ៊ីលីហើយពួកអ្នកមកប្តឹងតវ៉ាមកចំពោះខ្ញុំមានរឿងអ្វីមួយកើតឡើងមានចំនួនរវាងគ្នានឹងគ្នាក៏ប្តឹងមកចំពោះនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំពីព្រោះនាប៊ីគឺជាអ្នកដឹកនាំប្រទេសជាតិដឹកនាំអ៊ូម៉ាត់របស់គាត់រឿងរ៉ាវអ្វីក៏ដោយក៏នាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំគឺជាអ្នកកាត់សេចក្តីឲ្យពួកគេផងដែរអញ្ចឹងដល់ពេលណាដែលសាហាបតរ៉ាឌីយ៉ាឡោះអានហុំគាត់មានបញ្ហានៅគ្នារឿងនេះឬក៏រឿងនោះឧទាហរណ៍ទៅចុះគាត់ក៏វិលមករកនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំដើម្បីកាត់សេចក្តីឲ្យវ៉ាអ៊ីនណាគុំតខតស៊ីមូនអ៊ីលីយ៉ាប្រហែលនេះណាវ៉ាឡាអ៊ាឡាបាឌកុំអៃយាគូណាអលហានប៊ីហុជជទីហ៊ីមីនបាហើយជួនកាលក្នុងចំណោមពួកអ្នកមានអ្នកខ្លះគឺជាអ្នកពូកែលើកហេតុផលពូកែនិយាយច្រើនចង់និយាយថាអ្នកដែលក្នុងចំណោមអ្នកដែលមករកនាប៊ីឲ្យនាប៊ីកាត់សេចក្តីឲ្យក្នុងរឿងចំនួននឹងមានអ្នកខ្លះលើកចេះលើកហេតុផលចេះនិយាយចេះអ្វីអ្វីជាងជាងអ្នកផ្សេងយកជាងដៃគូរបស់ខ្លួន fa aqadi lahu bi nahwi ma asma ខ្ញុំក៏កាត់សេចក្តីឲ្យម្នាក់នឹងទៅតាមអ្វីដែលខ្ញុំបានលើអញ្ចឹងនាប៊ីសសំគឺជាអ្នកកាត់សេចក្តីឲ្យយោងទៅតាមអ្វីដែលនាប៊ីស្ដាប់ពីអ្នកទាំងពីរហ្នឹងយ៉ាក្នុងចំណោមអ្នកទាំងពីរហ្នឹងអាចថាមាននរណាម្នាក់ប្រកែកនិយាយជាងយ៉ាអាចថាមាននរណាម្នាក់ចេះលើកខែតផលចេះលើកពីនេះចេះលើកពីនោះជាងគូបដិបៈរបស់ខ្លួន
chung prasanna bun yat dale quat luk hai paul mao chan yat min vo ha sap yat chip gi pokai gi pata quat nung kho ti hoa rin a quat nung kho quat nung mua bun kai kê quat nung chung yo ra bake doi vo ha sap ra baku chung a nabi sao sam kalai ni prata mai prata kyum kat tà lơ à vậy tà tam à vậy được chẳng ban lư, yeah. Chẳng là vì sao sao mình ban đắng pi không chết ban nè từng pi đắng thay chẳng bao giờ na thay nè na khâu nè na trư nè na chẳng bao giờ nãy là bị ban đắng tê, phần sân na bớ ở là tà mình đã vô hi mọi quạt, yeah. Chẳng có cắt sợi đấy hồ viên nè từng pi nè đắng tà tam à vậy được quạt ban snap head point pi nè từng pi nè này, فمن قضيت له بحق أخيه شيء بحق أخيه هاي النبي صلى الله عليه وسلم قال لي بان برابط علي رضي الله عنه نبي دائل قوات بان بنجون سيدنا علي ني تو قد سكده قد حكم نو برتي جمان نبي قال لي إذا حضر الخصمان إليك فلا تقضي لأحدهما حتى تسمع من الآخر نبي دم سيدنا علي رضي الله عنه تانجة تا برسنا بمين رương جملوه رقم مين rương rau chua ta tên kia cao chụp đăng đoan máu chụp buồn nhé nhé mình trâu can sẽ cái đấy ao nổ nào mình nhé tê rồi hô ta nhé snap hai phong từng pin nhé đứng sẵn hai snap khang này phong snap khang này phong chấm cắt sẽ đấy tạm rồi hai ta tới mai mình là khổ trong khăn ông rương chụp đuôi nhé miền pin nhé nắng máu chụp nè bi hai nè bi để dây thay chuôn pe khác khăn ông chụp nào mình nhé từng pin nhé nắng miền mình nhé chế hình gì chieng miền mình nhẹ chế lược hạt phò chieng miền mình nhẹ chế vô hà sáp chieng chế hình gì chieng ấy chẳng tàu ở trong con là bị cắt aoi nhận năng chén đấy tới tam ở vây đàn là bị đập hạt phò tập phần này trong là bị pra to thì tiến nó cái này nè phần mình có đôi chút là hồ bị hắc kia khỉ bộc quân na cả đôi được nhóm cắt cái đây aoi kia luôn bàn chén đấy tới lỡ rồi cả bàn tổ tuôi tới lỡ họ ពោះមួយរបស់គាត់មានថារឿងក្តីនឹងគាត់ឈ្នះរបស់របរនឹងគាត់នឹងទទួលបានណាមកក្នុងហេតុផ្សេងទៀតកន្លែងផ្សេងប្រាប់ថាអញ្ចេះ فمن قضيت له بحق اخيه شيئا فلا ياخذه នោះណាក៏ដោយដែលខ្ញុំកាត់ឲ្យទៅចំពោះគេបានរបស់នេះរបស់នោះពីបងប្អូនរបស់គាត់នោះ فلا ياخذه គេកុំយកសោះប្រសិនណាបើម្នាក់នឹងបំពានប្រសិនណាបើម្នាក់នឹងក៏ហៅថាប្រើវោហាសាររបស់ខ្លួនដើម្បីចង់បានរបស់អ្នកដទៃណាប៊ីហាមិនអោយយកទេហ្វាឡាយាអខូឌូហ្វាអិនណាម៉ាអកតអ៊ូលហូគិតអាតានមីនណារជាការប៉ិនណាខ្ញុំកាត់អោយគេនោះនៅណរកាម្ដុំអោយគេមានន័យថាឌូសោធំណាពេលណាដែលគាត់ប្រើវោហាសាររបស់ខ្លួនប្រើល្បិចកលរបស់ខ្លួនប្រើកាហៅថាប៉ិនប្រសពរបស់ខ្លួនណាដើម្បីយករបស់អ្នកដទៃពួកអ្នកខ្លះអត់ប្រើអញ្ចឹងទៀតទេអ្នកប្រាស់អ្នកខ្លះប្រើជាកលៃឯកសារឬមួយក៏សញ្ញេឬក៏ផ្ដិតមេដៃប្រឡំខុបខិតគ្នាចង់បានរបស់អ្នកដទៃអាហ្នឹងគឺធ្ងន់ធ្ងរមែនទេណាប៊ីប្រាប់កលៃនេះណាហ្វាអិនណាម៉ាអកតអ៊ូលហូគិតអាតាមីនណារជាការប៉ុណ្ណាគឺខ្ញុំកាត់ភ្លើងនរកាមកដុំឲ្យម្នាក់ហ្នឹងហើយគឺទោះសារធម៌មែនទែនប្រសិនណាបើយើងប្រើវោហាសាប់របស់យើងប្រើការប៉ិនប្រសពរបស់យើងដើម្បីបំពេញយករបស់អ្នកដទៃនោះជួនពេលខ្លះអ្នកដែលត្រូវម្ចាស់របស់នោះគាត់មិនសូវជាប៉ិននិយាយប្រមាណទេគាត់មិនសូវជាមានហេតុផលទេណាប៉ុន្តែគាត់គឺជាអ្នកត្រូវគាត់គឺជាម្ចាស់របស់ឯអ្នកដែលមិនមែនម្ចាស់របស់ទេអ្នកដែលចង់បានរបស់គេនោះគាត់ចេះនិយាយជាងគាត់ប៉ិនជាងគាត់វោហាសាប់ខ្លាំងជាងអីចឹងទៅក៏ស្ដាប់ឮថាគាត់នឹងប្រហែលជាម្ចាស់ហើយប្រហែលជាត្រឹមត្រូវហើយក៏កាត់ឲ្យគាត់នឹងបានរបស់នឹងធ្ងន់ធ្ងរមែនទេអត់បានទេថ្ងៃគីយ៉ាម៉ាត់ណាអញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងនៅពេលណាដែលយើងយករបស់គេដោយវិធីណាក៏ដោយយើងត្រូវបង្វល់របស់នឹងឲ្យគេវិញព្រោះអានេះជាហករបស់អ្នកដទៃយើងមិនអាចបំពេញបានទេប្រសិនណាបើម្ចាស់គេអនុញ្ញាតឲ្យយើងអល់ហាំទ្រូឡាស់យើងយកចោះអ៊ីសិនឲ្យយើងតែបើម្ចាស់គេមិនអ៊ីសិនឲ្យទេគេចង់បានរបស់គេយើងត្រូវតែបង្វល់របស់នឹងឲ្យម្ចាស់គេវិញឲ្យខានតែបានណាមិនអាចយករបស់គេបានទេអញ្ចឹងណាវីសសាមគាត់ប្រាប់កន្លែងនេះគាត់ថាម៉េចគាត់ថាខ្ញុំកាត់ភ្លើងនរកាឲ្យម្នាក់ហ្នឹងម្ដុំណាអញ្ចឹងមានន័យថាម៉េចមានន័យទូសៅធំមែនទេមិនអាចយករបស់អ្នកដទៃបានទេនៅក្នុងកន្លែងនេះ
នប៊ីសល្លឡោះអាឡៃសាំចង់បង្ហាញប្រាប់ថាអ្នកដែលអយោគរបស់អ្នកដទៃគឺធ្លាក់នៅក្នុងបាបកម្មធំមួយធំមែនទែនហើយក៏យើងមិនត្រូវយករបស់អ្នកដទៃដែរពីព្រោះរបស់អ្នកដទៃគឺហារ៉ាមចំពោះយើងអ៊ីនណាឌីម៉ាអគុំវ៉អាំវ៉ាឡាគុំអាឡៃគុំហារ៉មណាជាការប៉ັດណាឈាមរបស់ពួកអ្នកហើយទ្រព្យសម្បត្តិរបស់ពួកអ្នកដែលលើពួកអ្នកគឺហារ៉ាមមានន័យថាមិនមានន័យថាយើងហាមឃាត់មិនត្រូវបានហាមឃាត់មិនឲ្យទៅធ្វើបាបគេមិនឲ្យទៅសឡំបំពានគេមិនឲ្យទៅបង្ហូរឈាមឬក៏សម្លាប់អ្នកដទៃទេហើយក៏ហាមយើងជាអ្នកអ៊ីស្លាមនេះមិនឲ្យទៅយករបស់ទ្រព្យអ្នកដទៃបានដែរគឺច្បាប់អ៊ីស្លាមហាមឃាត់មែនទេអញ្ចឹងយើងប្រសិនណាបើយើងធ្លាប់ធ្វើអញ្ចឹងពីមុនមកដល់យើងអាងថាយើងជាអ្នកមានលុយអាងថាយើងជាអ្នកមានខ្សែអាងថាយើងជាអ្នកធំជាងអាងថាយើងជាអ្នកក្រាន់បើជាងយើងចេះអញ្ជាជាងយើងមានហេតុផលយើងមានលេសយើងមាននេះយើងមាននោះណាយើងមានខ្សែយើងមានលុយទៅរំលោភបំពានយករបស់អ្នកដទៃទៅបំពានយកដីអ្នកដទៃណាគឺហាមហាមដាច់ខាតអត់បានទេត្រូវបង្វិលរបស់នឹងឲ្យម្ចាស់គេវិញពិសេសបំផុតគឺអ្នកដែលរលួចបង្ខិតព្រមប្រទល់ដីបង្ខិតលបងអ្នកដទៃចង់បានរបស់គេណាអានឹងគឺធ្ងន់ណាស់ធ្ងន់មែនទែនយើងត្រូវព្រោះនៅលើដុនយ៉ានេះយើងអាចបង្វិលរបស់នឹងឲ្យគេបានឬមួយក៏យើងអាចទូទាត់ជាលុយកាក់ឲ្យម្ចាស់គេវិញបានគេបានគេចង់បានប្រមាណអីប្រមាណពីរបស់ដែលយើងយកនឹងយើងទូទាត់ញ៉ៃរ៉េដម្ចាស់គេរ៉េដឲ្យយើងអាល់ហាំឌូលីឡាតែបើដល់ថ្ងៃគីយ៉ាម៉ាត់ហើយអត់មានលុយកាក់ណាទៅឲ្យម្ចាស់គេទៀតទេមានតែប៉ះឡារបស់យើងយកទៅឲ្យអ្នកដទៃហើយមានតែយើងជាអ្នកបំពេញនេះទូលរេជរបស់គេនោះហើយណានៅថ្ងៃគីយ៉ាម៉ាត់ឯណោះពុនណាប៊ីក៏ប្រាប់នៅក្នុងហាឌីសមុននោះណានាប៊ីក៏ថាម៉ានវ៉ាឡាម៉ាកីដាឈីបរិនមីនអលអរឌីទូវីកហូមីនសាប៊ីអរឌីននេះបង្ហាញថាឌូសានោះគឺធំធេងមែនទេអ្នកដែលរំលោភហើយយកដីរបស់អ្នកដទៃមួយចំណាំដៃយ៉ាងអញ្ចឹងបើទោះបីជាមិនមែនដីក៏ដោយជាទោះបីជារបស់តិចតួចរបស់តូចតាចក៏ដោយប៉ុន្តែយើងរំលោភបំពានយករបស់គេណាដោយវោហាស័ព្ទរបស់យើងដោយការប៉ិនប្រសពរបស់យើងគឺអត់បានទេណាយ៉ាងអញ្ចឹងយើងត្រូវបង្វល់របស់នឹងឲ្យម្ចាស់គេវិញហាដាវ៉ាសលឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉អាឡាអាលីហ៊ីវ៉ាសហ្បីវ៉សាឡាមូអាឡៃគុំវ៉រ៉ហ្មាតុលឡោះវ៉បារកាតូ